រុស្ស៊ីចាប់ដៃជាមួយចិនបើកយន្តហោះទម្លាក់គ្រាប់បែកល្បាតអាស៊ីប៉ាស៊ីហ្វិកជប៉ុនសហការជាមួយកូរ៉េខាងត្បូងតាមបណ្ដឹងមួយថ្ងៃពេញថ្ងៃទី22ធ្នូពិភពលោកផ្ដោតយ៉ាងយកចិត្តទុកដាក់ពីស្ថានភាពនៅអាស៊ីប៉ាស៊ីហ្វិកនៅក្នុងខណៈដែលលំហមេឃសុទ្ធសឹងតែជាយន្តហោះហើយមិនមែនជាយន្តហោះស៊ីវិលទេគឺជាយន្តហោះចំបាំងនិងយន្តហោះទម្លាក់គ្រាប់បែកដែលប្រើប្រាស់សម្រាប់ការស៊ើបការឬក៏ល្បាតសារព័ត៌មានជប៉ុន The Asahi Shimbun បានរាយការណ៍ថាយន្តហោះទម្លាក់គ្រាប់បែកនេះបានធ្វើការហោះល្បាតជាបេសកកម្មនៅលើដែនអាកាសប៉ាស៊ីហ្វិកខាងលិចបង្ហាញពីភាពសហប្រតិបត្តិការយោធាជិតស្និទ្ធរវាងក្រុងមូស្គូនិងក្រុងប៉េកាំងខាងយោធារុស្ស៊ីគឺបានបង្ជូនយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រមីស៊ីលពង្រាយដែលមានម៉ាកទូ95ចំនួន1គូឯចិនបញ្ជូនយន្តហោះទម្លាក់គ្រាប់បែកដែលធ្លាប់ធ្វើពាណិជ្ជកម្មថាយន្តហោះនោះនឹងទម្លាក់គ្រាប់បែកទៅកាន់មូលដ្ឋានទ័ពហ្គាំរបស់សហរដ្ឋអាមេរិកគឺយន្តហោះម៉ា H6K រហូតដល់ទៅ4គ្រឿងតាមជប៉ុនឲ្យដឹងថាយន្តហោះទាំងនោះហោះលើសមុទ្រជប៉ុននិងសមុទ្រចិនខាងកើតដែលទីតាំងនៃសមុទ្រនេះគឺជាដែនដីនៃចំនួនដ៏រ៉ាំរ៉ៃរវាងជប៉ុនហើយនិងចិននៅជិតប្រជុំកោះស៊ីនកាគូក៏ដូចជាឆ្ងាយបន្តិចគឺជិតនឹងព្រំដែនរវាងជប៉ុននិងរុស្ស៊ីនៃប្រជុំកោះគូរីលផងដែរផ្ទៃទឹកតំបន់នោះត្រូវបានជប៉ុនអនុញ្ញាតឲ្យអាមេរិកបើកបរឆ្លងកាត់ដោយសេរីហើយរដ្ឋរុស្ស៊ីនិងអាមេរិកច្រើនប្រឈមនាវារវាងគ្នាជាញឹកញាប់ផងដែរឆ្លើយតបចំពោះប្រតិបត្តិការនេះក្រសួងការពារជាតិរុស្ស៊ីបានចេញនូវសេចក្តីថ្លែងការណ៍មួយថានេះគ្រាន់តែជាបេសកកម្មរួមគ្នាក្នុងគោលដៅអភិវឌ្ឍភាពជាដៃគូស៊ីជម្រៅរវាងចិននិងរុស្ស៊ីបង្កើតកម្រិតទំនាក់ទំនងយោធាទាំងពីរប្រទេសពង្រឹងសមត្ថភាពរួមនិងពង្រឹងស្ថិរភាពយុទ្ធសាស្ត្រក្រសួងក៏បានឲ្យដឹងទៀតថាល្បាតនោះមិនមានទិសដៅនៅខាងរដ្ឋទី3ឡើយបេសកកម្មការពីថ្ងៃអង្គារនោះត្រូវបានគេមើលឃើញថាជាការហោះទ្រង់ទ្រាយធំលើកទី2លើកទី1កាលពីខែកក្កដាឆ្នាំ2019ហើយប្រទេសទាំងពីរក៏ល្បាតតំបន់ដូចគ្នានេះផងដែរប្រតិបត្តិការនេះក៏កើតក្រោយពីខែតុលាដែលលោកពូទីនបានមានប្រសាសន៍ថាគំនិតនៃការចងសម្ព័ន្ធភាពយោធានឹងរុស្ស៊ីមិនអាចមាននរណាកាត់ផ្តាច់បានទេព្រោះគឺមើលឃើញថាសញ្ញាណយោធារវាងប្រទេសទាំងពីរធ្លាក់ចូលដល់ដំណាក់កាលមួយដែលត្រូវតទល់យ៉ាងលំបាកជាមួយនឹងសហរដ្ឋអាមេរិកពីពេលនោះមករុស្ស៊ីនិងចិនបានតែងតែលើកពីដៃគូយុទ្ធសាស្ត្រមកមានប្រសាសន៍ហើយបដិសេធរាល់លទ្ធភាពនៃការបង្កើតសម្ព័ន្ធភាពយោធាភ្លាមលោកពូទីនបានកត់សម្គាល់ការពីខែតុលាថាយោធាដ៏ស្រួចស្រាលទៅកាន់ចិននៅក្នុងគោលបំណងជួយប្រទេសមួយនេះឲ្យមានសមត្ថភាពការពារខ្លួនបានខ្ពស់ទូយ៉ាងការផលិតរួមគ្នាប្រព័ន្ធជូនដំណឹងទុកជាមុននៃមីស៊ីលដែលគ្រោងនឹងសម្ពោធក្នុងពេលដ៏ឆាប់នេះរុស្ស៊ីបានស្វែងរកការអភិវឌ្ឍកាន់តែស៊ីជម្រៅជាមួយនឹងចិនក្រោយសង្គ្រាមត្រជាក់ជាពិសេសក្រោយពេលដែលមូស្គូត្រូវបានចាក់ឆ្ងាយពីទំនាក់ទំនងជាមួយនឹងអឺរ៉ុបដោយការសម្រេចចិត្តបញ្ចុះគ្រីមៀជាទឹកដីរបស់ខ្លួនហើយមានវិវាទជាមួយនឹងអ៊ុយក្រែនតាំងពីពេលនោះហើយការដែលរុស្ស៊ីត្រូវបានចោទថាមានការពាក់ព័ន្ធនឹងការបោះឆ្នោតសហរដ្ឋអាមេរិកឆ្នាំ2016រួមជាមួយនឹងបញ្ហាដទៃទៀតនៅក្នុងការហោះហើរជាបេសកកម្មរវាងមហាអំណាចនុយក្លេអ៊ែរទាំងពីរអគ្គសេនាធិការចម្រុះរបស់កូរ៉េខាងត្បូងដែលហៅកាត់ថា JCS បានឲ្យដឹងថាយន្តហោះយោធាចិននិងរុស្ស៊ីមិនមែនតិចតួចដោយសេចក្តីរាយការណ៍របស់ប្រទេសទាំងពីរឡើយគឺមានដល់ទៅ19គ្រឿងឯណាដែលហោះទៅកាន់តំបន់នោះហើយយន្តហោះទាំង19គ្រឿងនោះបានហោះចូលក្នុងតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសរបស់ប្រទេសកូរ៉េខាងត្បូងមើលឃើញថាប្រតិបត្តិការនេះដូចជាសម្ពាធរួមគ្នាមួយដែលជំរុញឲ្យកងទ័ពអាកាសធ្វើការវាយលុកដោយយន្តហោះចម្បាំងពលគឺយន្តហោះរបស់ចិន4គ្រឿងចូលក្នុងតំបន់ការពារអាកាសអត្តសញ្ញាណការពារអាកាសកូរ៉េហៅកាត់ថា Kadis នៅលើសមុទ្រខាងកើតបន្ទាប់ពីយន្តហោះរុស្ស៊ី15គ្រឿងឯនោះបានហោះពីភាគខាងជើងមកតែម្ដងយោធាកូរ៉េខាងត្បូងក៏បានចេញសេចក្តីថ្លែងការណ៍ថាយោធាចិនបានជូនដំណឹងដល់កូរ៉េខាងត្បូងក៏ពិតមែនថាយន្តហោះរបស់ខ្លួនបានធ្វើការវឹកហាត់ជាប្រចាំមុនពេលដែលយន្តហោះចិនចូលក្នុងតំបន់ Kadis JCS បាននិយាយថានៅក្នុងសេចក្តីថ្លែងការណ៍ថាដូចជាសមយុទ្ធយោធារវាងចិននិងរុស្ស៊ីប៉ុន្តែតម្រូវឲ្យមានការវិភាគបន្ថែមទៀតករណីបែបនេះកាលពីខែកក្កដាឆ្នាំមុនយន្តហោះចម្បាំងកូរ៉េខាងត្បូងបានបាញ់ព្រមានរាប់រយសិបគ្រាប់សម្ដៅទៅលើយន្តហោះយោធារុស្ស៊ីដែលយាមល្បាតរួមជាមួយនឹងចិននេះនៅពេលដែលយន្តហោះនោះចូលដែនអាកាសកូរ៉េខាងត្បូងផងដែរម្ដងនេះប្រទេសជប៉ុនហើយនិងកូរ៉េខាងត្បូងតែម្ដងបានសហការរួមគ្នាបញ្ជូនយន្តហោះដោយមិនប្រាប់អំពីចំនួនដែលខ្លួនបញ្ជូនយន្តហោះចម្បាំងទៅនោះទេក៏ប៉ុន្តែបញ្ជាក់ថាយន្តហោះទាំងចម្បាំងទាំងឡាយត្រូវទៅតាមរកយន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីនិងចិនដែលបានហោះបេសកកម្មល្បាតរួមគ្នានៅលើប៉ាស៊ីហ្វិកភាគខាងលិចការនេះបង្ហាញនៅទំនាក់ទំនងយោធាដ៏ស្អិតរមួតជាមួយនឹងជប៉ុននិងកូរ៉េខាងត្បូងត្រូវតែតទល់ជាមួយនឹងទីក្រុងមូស្គូនិងប៉េកាំងទីភ្នាក់ងារសារព័ត៌មានខ្ជូដូបានរាយការណ៍ដោយសង្ឃសម្ដីក្រសួងការពារជាតិជប៉ុនថាកងកម្លាំងការពារខ្លួនរបស់កងទ័ពអាកាសរបស់ជប៉ុនដាក់បានពង្រាយយន្តហោះចម្បាំងដើម្បីតាមដានយន្តហោះបំទម្លាក់គ្រាប់បែកហោះនៅលើកោះ Takashima ឬក៏គេហៅថាកោះ Dokdo កោះទាំងនោះត្រូវបានគ្រប់គ្រងដោយកូរ៉េខាងត្បូងក៏ប៉ុន្តែជប៉ុនក៏ទាមទារផងដែរយន្តហោះរុស្ស៊ីហើយនិងចិនបានហោះកាត់ច្រកសមុទ្រមួយទៀតគឺឈ្មោះថា Tsushima ស្ថិតនៅភាគខាងត្បូងបំផុតនៃឧបទ្វីបកូរ៉េក៏ដូចជាតំបន់មួយនៃជិតកោះ Okinawa ភាគខាងត្បូងដែលមានកងទ័ពអាមេរិករាប់ម៉ឺននាក់ចាំនៅទីនោះទីភ្នាក់ងារសារព័ត៌មាន Yonhap ឯនោះបានថ្លែងថាប្រទេសកូរ៉េខាងត្បូងក៏បានបើកប្រញាប់យន្តហោះបន្ទាប់ពីយន្តហោះរុស្ស៊ីនិងចិនបានហោះមកកាន់ដែនអាកាសរបស់ខ្លួននៅក្នុងគោលដៅត្រៀមសម្រាប់ស្ថានភាពដោយចៃដន្យបន្ទាប់ពីប្រទេសទាំងពីរបានឆ្លងចូលតំបន់កំណត់អត្តសញ្ញាណការពារអាកាសកូរ៉េខាងត្បូងដែលជាសញ្ញាដ៏គ្រោះថ្នាក់ក្រសួងការពារជាតិជប៉ុនក៏ដូចជាក្រសួងការបរទេសកូរ៉េ
េខាងត្បូងបានតាក់ទងទៅកាន់សមាភិកីរុស្ស៊ីនិងចិនភ្លាមដោយប្រាប់ពួកគេថាប្រទេសទាំងពីរមានការព្រួយបារម្ភដូចគ្នាក្រែងឧបទ្ទវហេតុណាមួយអាចនឹងកើតឡើងក៏ថាបានក្រសួងការពារជាតិរុស្ស៊ីបានតបទៅកាន់ជប៉ុននិងកូរ៉េខាងត្បូងថាបេសកកម្មរួមគ្នានេះមានគោលបំណងដើម្បីអភិវឌ្ឍនិងធ្វើឲ្យស៊ីជម្រៅភាពជាដៃគូរុស្ស៊ីជាមួយនឹងចិនបង្កើនកិច្ចសហប្រតិបត្តិការរវាងយោធាទាំងពីរពង្រីកសមត្ថភាពសម្រាប់សកម្មភាពរួមគ្នាពង្រឹងស្ថិរភាពយុទ្ធសាស្ត្រហើយកុំបារម្ភព្រោះបេសកកម្មនេះមិនពាក់ព័ន្ធដល់រដ្ឋដទៃនោះទេសម្រាប់ក្រសួងការពារជាតិចិនវិញប្រកែកដាច់អហង្ការតែម្ដងថាការហោះហើរមិនបណ្ដាលឲ្យមានការប៉ះទង្គិចឬក៏ឆ្លងចូលដល់ដែនដីរបស់កូរ៉េខាងត្បូងសូម្បីបន្តិចគឺការហោះហើររបស់ប្រទេសទាំងពីរគ្រប់តាមគ្រប់ក្រមដែនអាកាសច្បាប់អន្តរជាតិណាឆ្លៀតក្នុងស្ថានភាព2ទល់នឹង2នៃរដ្ឋតំបន់អាស៊ីប៉ាស៊ីហ្វិកនិងអឺរ៉ាស៊ីក្រសួងការបរទេសសហរដ្ឋអាមេរិកសម្ដែងការគាំទ្រយ៉ាងខ្លាំងចំពោះប្រទេសកូរ៉េខាងត្បូងនិងកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសនេះនៅក្នុងការការពារដែនអាកាសរបស់ខ្លួនគឺមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីយន្តហោះចិននិងរុស្ស៊ីរាប់សិបគ្រឿងចូលក្នុងតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសរបស់ប្រទេសតាមរយៈការស្រែកប្រកាសរបស់ប្រទេសមួយនេះក្រសួងការបរទេសអាមេរិកបានថ្លែងថាការបញ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះកិច្ចការពារសម្ព័ន្ធមិត្តជាការការពារដ៏រឹងមាំដូចជាដៃថែបអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានប្រាប់ទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយងហាប់ថាសហរដ្ឋអាមេរិកគាំទ្រយ៉ាងខ្លាំងដល់សម្ព័ន្ធមិត្តកូរ៉េខាងត្បូងរបស់យើងនិងកង្វល់ទាំងឡាយទាក់ទងជាមួយនឹងប្រតិបត្តិការអាកាសដែលបង្កហេតុនាពេលថ្មីៗនេះអ្នកនាំពាក្យរំលោះបានបន្ថែមថាសហរដ្ឋអាមេរិកកំពុងតែសម្របសម្រួលយ៉ាងជិតស្និទ្ធជាមួយនឹងសាធារណរដ្ឋកូរ៉េអំពីឧបទ្ទវហេតុនេះហើយអាមេរិកនឹងបន្តតាមដានស្ថានភាពនិងបញ្ឈប់ការប៉ុនប៉ងទាំងឡាយដើម្បីធ្វើឲ្យតំបន់នេះមានស្ថិរភាពជាដាច់ខាតឲ្យគូបញ្ជាក់ផងដែរថាការរំលោភចូលដែនអាកាសរបស់កូរ៉េខាងត្បូងពីសំណាក់ចិននិងរុស្ស៊ីតាមរយៈការអះអាងរបស់រដ្ឋសម័យគឺក្រោយតែមួយថ្ងៃបន្ទាប់ពីសេចក្តីប្រកាសព័ត៌មានមួយថាប្រមុខការពារជាតិកូរ៉េខាងត្បូងនិងអូស្ត្រាលីបានជួបពិភាក្សាគ្នាតាមទូរស័ព្ទជំរុញការផ្លាស់ប្ដូរកិច្ចសហប្រតិបត្តិការលើវិស័យឧស្សាហកម្មជាពិសេសគឺក្នុងវិស័យការពារជាតិនៅក្នុងអំឡុងនៃការសន្ទនានោះគឺរដ្ឋមន្ត្រីក្រសួងការពារជាតិអូស្ត្រាលីអ្នកស្រី Linda Reynolds រដ្ឋមន្ត្រីក្រសួងការពារជាតិកូរ៉េខាងត្បូងគឺលោកស៊ុងវូកបានថ្លែងអំណរគុណចំពោះគ្នានិងបានរំលឹកអំពីការប្រយុទ្ធក្នុងសង្គ្រាមកូរ៉េឆ្នាំ1950-1953ដែលកាលនោះកូរ៉េខាងជើងនិងចិនស្ថិតនៅក្នុងសមរភូមិនោះហើយលោកក៏បង្ហាញក្តីសង្ឃឹមចំពោះការអភិវឌ្ឍបន្ថែមទៀតនៃចំណងទាក់ទងទ្វេភាគីរវាងប្រទេសទាំងពីរគឺជិតដល់ខួប60ឆ្នាំនៃការបង្កើតទំនាក់ទំនងការទូតដែលអូស្ត្រាលីអាចនឹងផ្ដល់អំណោយជាពិសេសដល់កូរ៉េខាងត្បូងគឺកិច្ចព្រមព្រៀងយោធាតែគួរឲ្យដឹងថាជប៉ុននិងអូស្ត្រាលីបានមានកិច្ចព្រមព្រៀងយោធាថ្មីៗជាមួយគ្នាដែលនោះគឺជាកិច្ចព្រមព្រៀងលើកតិកាសញ្ញាការពារជាតិប្រវត្តិសាស្ត្រដែលអនុញ្ញាតឲ្យប្រទេសទាំងពីរពង្រឹងចំណងផ្នែកយោធាក្នុងអំឡុងពេលមានភាពតានតឹងកាន់តែខ្លាំងឡើងជាមួយចិនកតិកាសញ្ញានោះអនុញ្ញាតឲ្យកងកម្លាំងយោធាជប៉ុនហើយនិងអូស្ត្រាលីធ្វើដំណើរទៅប្រទេសទាំងពីរដើម្បីវឹកហាត់និងប្រតិបត្តិការយោធារួមគ្នាយ៉ាងណាក៏ដោយក្តីកិច្ចព្រមព្រៀងរវាងអូស្ត្រាលីនិងជប៉ុនបានធ្វើឲ្យចិនខឹងសម្បាថ្កោលទោសហើយថ្កោលទោសគឺតាមរយៈទូរទស្សន៍រដ្ឋចិនកំហុសថាការនេះច្បាស់ណាស់គឺសម្ដៅលើចិននៅបន្តធ្វើឲ្យមានការប្រឈមមុខដាក់គ្នារវាងប្រទេសនិងប្រទេសទាំងនេះនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកហើយកាន់តែធ្វើឲ្យតំបន់អាស៊ីប៉ាស៊ីហ្វិកកាន់តែឥណ្ឌាពង្រីកដ្រូនអ៊ីស្រាអែលនៅជិតព្រំដែនជាមួយចិននិងប៉ាគីស្ថានបើតាមរូបភាពផ្កាយរណបចុងក្រោយដែលប្រភពចារកម្មចំហមួយបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter បានឲ្យដឹងថាដ្រូនដែលមានឈ្មោះថា Heron ជាច្រើនគ្រឿងត្រូវបានចាប់បានថាមាននៅក្នុងមូលដ្ឋានទ័ពដែនអាកាសថ្មីរបស់ឥណ្ឌាគឺ Trishul ការនេះបានធ្វើឲ្យ Eurasian News សាកសួរទៅកាន់មូលដ្ឋានដែនអាកាសឥណ្ឌានៅថ្ងៃទី28ធ្នូពីខាងកងទ័ពដែនអាកាសតែម្ដងហើយជាការពិតកងទ័ពបានជម្រាបថាខ្លួនពិតជាដាក់ពង្រាយដ្រូនផលិតដោយអ៊ីស្រាអែល Heron របស់ Men ហើយក្នុងគោលដៅឃ្លាំមើលឲ្យយកចិត្តទុកដាក់លើសកម្មភាពនៅព្រំដែនជាប់នឹងចិនចំពេលដែលមានភាពតានតឹងតាមព្រំដែនកន្លងមកការវិវត្តចុងក្រោយបានចង្អុលបង្ហាញថាឥណ្ឌាបានបង្កើនកម្លាំងលើខ្សែព្រំដែនជាក់ស្ដែងបន្ទាប់ពីប្រទេសនេះបានបដិសេធចោលសំណើរបស់យោធាចិនក្នុងការដកទ័ពចេញពីចំណុចព្រំដែនចំនួន8នៅឡាដាក់ភាគខាងកើតកាលពីមួយខែមុនមានសេចក្តីរាយការណ៍ថាឥណ្ឌាបានស្ថិតនៅក្នុងដំណាក់កាលទទួលបានដ្រូនពីអ៊ីស្រាអែលដែលស្ថិតនៅក្នុងនីតិវិធីផ្នើជាយូរមកហើយឥណ្ឌាក៏ធ្លាប់ជួលដ្រូនរបស់អាមេរិកមួយចំនួនមកប្រើនៅក្នុងវិស័យសន្តិសុខជាតិគឺដ្រូន MQ-9B ដ្រូនរបស់អ៊ីស្រាអែលនេះគឺមានមុខងារសំខាន់3ចារកម្មសើការនិងតាមដានប្រភពចារកម្មមួយនៅលើបណ្ដាញសង្គម Twitter ដែលមានឈ្មោះថា Dedrefa ថាដ្រូនទាំងនោះគឺសម្រាប់យកមកធ្វើជាបេសកកម្មនៅតាមបណ្ដោយព្រំដែនរបស់ឥណ្ឌាជាមួយនឹងចិនហើយនិងប៉ាគីស្ថានប្រភពនោះបានគូបញ្ជាក់ផងថាកងទ័ពឥណ្ឌាពោលគឺកងទ័ពដែនអាកាសនាវាប្រើប្រាស់អាវុធភាគច្រើនជាអាវុធរយៈចម្ងាយមធ្យមហើយដ្រូននោះមានភាពធន់នៅក្នុងការស៊ើបការនិងមានគោលដៅកំណត់ច្បាស់លាស់ដ្រូនគឺជាក្រុមសព្វវុធដែលបម្រើនៅក្នុងវិស័យយោធាកងទ័ពដែនអាកាសឥណ្ឌាជាយូរឆ្នាំមកហើយនៅក្នុងគោលដៅពង្រឹងសមត្ថភាពព្រំដែននិងអំណាចយោធាឥណ្ឌាហើយក៏ទំនងមានជាទិញយន្តហោះដ្រូនប្រភេទនេះពីអ៊ីស្រាអែលជាការដំឡើងសមត្ថភាពដ្រូនរបស់ខ្លួនក្នុងគម្រោងមួយដែលឥណ្ឌាដាក់ឈ្មោះថា Clarion គម្រោង Clarion ត្រូវបានគេដឹងថាអាចនឹងបង្កើតដ្រូនរហូតដល់ទៅ90ដែលដ្រូននោះបំពាក់ដោយគ្រាប់បែកនាំមុខដោយឡាស៊ែរទៀតផងហើយវានឹងធ្វើសកម្មភាពពីដែនអាកាសមកកាន់ផ្ទៃដីបើកលំហមីស៊ីនាំមុខសត្រូវមីស៊ីនាំមុខប្រឆាំងនឹងរថក្រោះវាក៏អាចបង្កើនសមត្ថភាពទ័ពក្នុងការប្រឆាំងនឹងប្រតិបត្តិការរបស់សត្រូវផងដែរដ្រូនប្រភេទថ្មីគ្រប់សមាសភាពរបស់អ៊ីស្រាអែលត្រូវបានគេដឹងថាមានសមត្ថភាពហោះហើររហូតដល់45ម៉ោងហើយអាចហោះបានរយៈបណ្ដោយ 35,000 feet ដែលអាចបង្កើតទំនាក់ទំនងផ្កាយរណបហើយមានសមត្ថភាពប្រតិបត្តិគ្រប់រដូវទាំងអស់ស្ថិតនៅក្នុងស្ថានភាពប្រឈមគ្នានៅព្រំដែនជាមួយចិនយោធាឥណ្ឌាបានត្រូវអនុញ្ញាតដោយរដ្ឋាភិបាលឲ្យទិញអ្វីបានដោយខ្លួនឯងដោយមិនរារែកក្នុងការពង្រីកសមត្ថភាពទ័ពទេស្ថិតនៅក្នុងពេលដែលចិននិងប៉ាគី
ស្ថានមានចំនួនព្រំដែនជាមួយនឹងឥណ្ឌាដូចគ្នាគេមើលឃើញឥណ្ឌាបានមានទំនាក់ទំនងយោធាទៅមុខជាមួយនឹងបណ្ដាប្រទេសមានភាពជឿនលឿនផ្នែកសព្វវុធវត្តមានរបស់អ៊ីស្រាអែលក៏ត្រូវបានគេមើលឃើញមកកាន់តំបន់អាស៊ីខាងត្បូងយ៉ាងឥតគិតថឹកឯកការរដ្ឋទូតរបស់អ៊ីស្រាអែលប្រចាំនៅតំបន់គឺលោករ៉ុនម៉ាកាបានធ្វើការធានាពីការគ្រប់គ្រងយោធាជាមួយនឹងឥណ្ឌាដែលមានគោលដៅប្រឆាំងនឹងសត្រូវប៉ាគីស្ថាននិងបងប្អូនដៃថៃរបស់ប៉ាគីស្ថានគឺប្រទេសចិនពលគឺការពីថ្ងៃទី17ធ្នូលោករ៉ុនម៉ាកាបានប្រកាសជាផ្លូវការថាជាជីវិតនឹងផ្ដល់នៅអ្វីក៏ដោយទៅកាន់មហាមិត្តឥណ្ឌាក្នុងភាពចាំបាច់ដើម្បីការពារខ្លួនការប្រកាសនេះត្រូវបានប៉ាន់ប្រមាណដោយ Eurasian News ថាគឺជាការបង្ហាញថាអ៊ីស្រាអែលបានសិក្សាពីសារៈសំខាន់នៅក្នុងការមើលឃើញពីសេណារីយ៉ូភូមិសាស្ត្រនយោបាយថ្មីអំឡុងពេល COVID-19 រីករាលដាលថ្មីនេះអ៊ីស្រាអែលបានស្ដារទំនាក់ទំនងជាមួយនឹងអារ៉ាប់រួមស៊ូដង់ម៉ារ៉ុកដោយការបង្កើតទំនាក់ទំនងការទូតពេញលេញគណៈប៉ាគីស្ថានស្ថិតនៅដាច់ដោយឡែកនៃរដ្ឋអារ៉ាប់ព្រោះប្រទេសជាច្រើនបានគ្រប់គ្រងអ៊ីស្រាអែលលោកម៉ាកាបានបញ្ជាក់ទៀតថាស្ថិតនៅក្នុងពេលដែលឥណ្ឌាត្រូវការឧបករណ៍ការពារក្នុងចំនួនជាមួយនឹងយៈចិនគឺយើងជាមិត្តដ៏រឹងមាំយ៉ាងណាក៏ដោយឥណ្ឌាត្រូវការអ៊ីស្រាអែលក្នុងការពារខ្លួនយើងតែងតែនៅជាមួយឥណ្ឌាមានអ្វីសម្រាប់ឥណ្ឌានោះគឺជាការគ្រប់គ្រងមិត្តភាពរបស់យើងដ៏ថ្លៃថ្លាជាមួយនឹងឥណ្ឌាប៉ុន្តែខ្ញុំសូមគូបញ្ជាក់ថាយើងមិនប្រឆាំងនរណាម្នាក់ទេព្រោះថាយើងក៏មានបញ្ហាផ្ទាល់ខ្លួនរបស់យើងវាគ្រប់គ្រាន់ហើយដូចនេះយើងមិនទៅប្រឆាំងនរណាទៀតទេគ្រាន់តែយើងជួយឥណ្ឌាហើយយើងក៏ជឿលើភាពក្លាហានការដឹកនាំដ៏វាងវៃនិងរឹងមាំរបស់ឥណ្ឌាដឹងពីកិច្ចការរបស់ខ្លួនប្រកបដោយគតិបណ្ឌិតលោកក៏បានជាក់ផងដែរថាឥណ្ឌាមិនត្រូវការអ៊ីស្រាអែលដើម្បីប្រឆាំងនរណានោះទេគ្រាន់តែចង់ចែករំលែកបទពិសោធន៍ការអនុវត្តដែលអ៊ីស្រាអែលធ្លាប់ជួបប្រទះការបង្កអារភាពពីប្រទេសជិតខាងអ្នកវិភាគបានប្រាប់ Eurasian Times ថាការប្រកាសរបស់លោកម៉ាល់កាគឺជាផ្លូវការដែលបញ្ជាក់ថាអ៊ីស្រាអែលនឹងប្រគល់បច្ចេកវិទ្យាអាវុធសេវាកម្មចារកម្មតាមដានប្រព័ន្ធរ៉ាដា drone ទៅកាន់ឥណ្ឌាហើយក៏អាចនឹងចូលរួមក្នុងចំណែកណាមួយនៅក្នុងសង្គ្រាមដើម្បីជួយភាគីខាងឥណ្ឌាលោកក៏សម្គាល់នៅពាក្យថាអ្វីក៏ដោយបើអ៊ីស្រាអែលអាចជួយតែជួយបានដោយរបៀបណាអ្នកជំនាញយល់ឃើញថាការដែលអ៊ីស្រាអែលអាចជួយបានគឺមានតែអារ៉ាប៊ីសាអូឌីតផ្ដល់មូលដ្ឋានដែនអាកាសឲ្យអ៊ីស្រាអែលដាក់សព្វវុធដែនអាកាសរបស់ប្រទេសនេះក្នុងការបើកផ្លូវវាយប្រហារទៅកាន់ប៉ាគីស្ថាននិងតាមរយៈការជួយសម្របសម្រួលពីសំណាក់សហរដ្ឋអាមេរិកហើយឥណ្ឌាក៏អាចនឹងប្រើប្រាស់យន្តហោះចម្បាំងស៊េរីទំនើបបំផុតរបស់អាមេរិកគឺ F-35 ដែលឥណ្ឌាបញ្ជាទិញមិនមានចម្លើយនៅឡើយពីអាមេរិកខណៈអាមេរិកកំពុងពិចារណាពីផ្លូវរបៀងសេដ្ឋកិច្ចចិននិងប៉ាគីស្ថានដែលថាអាចនឹងប្រើប្រាស់បើអាមេរិកមិនប្រើប្រាស់ឥទ្ធិពលទាន់ទេអាមេរិកអាចនឹងអស់ឥទ្ធិពលនៅអាស៊ីខាងត្បូងបន្តិចម្ដងជាងនេះនាវាផ្ទុកយន្តហោះ Nimitz ក៏អាចនឹងជួយឥណ្ឌាដើម្បីតុល្យភាពយោធាជាងទឹកផងដែរសម្រាប់ថាប៉ាគីស្ថានទៅការគាំទ្រពីរុស្ស៊ីហើយនិងចិនឥណ្ឌាធ្លាប់ប្រកែកមិនទទួលស្គាល់អ៊ីស្រាអែលជារដ្ឋតាំងពីប្រទេសនោះប្រកាសឯករាជ្យឆ្នាំ1948ប្រទេសនេះក៏ធ្លាប់បានបោះឆ្នោតនៅអង្គការសហប្រជាជាតិជំទាស់នឹងសេចក្តីសម្រេចកំណត់ព្រំដែនពុះចែករដ្ឋអ៊ីស្រាអែលនិងប៉ាឡេស្ទីនពលគឺឆ្នាំ1992ពលគឺ28ឆ្នាំមុននេះទេដែលឥណ្ឌាបានភ្ជាប់ទំនាក់ទំនងការទូតជាមួយនឹងអ៊ីស្រាអែលវិញការមិនគាំទ្ររបស់ឥណ្ឌាទៅកាន់អ៊ីស្រាអែលដំបូងឡើយដោយប្រទេសនេះចង់ប្រកាន់យកគោលនយោបាយគាំទ្រប្រជាជនប៉ាឡេស្ទីនតាមចិត្តរបស់ប្រជាជនឥណ្ឌាទៅកាន់សាសនាអ៊ីស្លាមឥណ្ឌាក៏យកឃើញពីការបែកបាក់រដ្ឋដោយសារបញ្ហាសាសនាផងដែរគឺអំឡុងសង្គ្រាមត្រជាក់ឥណ្ឌានិងអ៊ីស្រាអែលស្ថិតនៅក្នុងប្លុកពីរផ្សេងគ្នាដែលមួយហើយក៏ជាគូសត្រូវនឹងគ្នាឥណ្ឌារាប់អានសម្ព័ន្ធមិត្តសហភាពសូវៀតអ៊ីស្រាអែលរាប់អានសហរដ្ឋអាមេរិកក្នុងយុទ្ធសាស្ត្រទំនើបកម្មសព្វវុធរបស់ឥណ្ឌាដើម្បីពង្រឹងវិស័យយោធានេះចំពេលដែលឥណ្ឌាកំពុងប្រឈមនឹងចំនួនដែនដីជាមួយនឹងប្រទេសជិតខាងដែលមានដូចជាអតីតបងប្អូនប៉ាគីស្ថានហើយជាមួយនឹងបងធំចិននៅចំពេលដែលទំនាក់ទំនងឥណ្ឌាអាមេរិកស្ថិតនៅក្នុងស្ថានភាពមិនទាន់នឹងទើបជាហេតុធ្វើឲ្យឆ្នាំ2014មកឥណ្ឌាបានទិញអាវុធពីអ៊ីស្រាអែលឥណ្ឌាគឺជាប្រទេសជាប់ចំណាត់ថ្នាក់កំពូលនៅក្នុងការនាំចូលអាវុធពីក្រៅប្រទេសការទិញអាវុធបរទេសច្រើនសន្ធឹកសន្ធាប់របស់ក្រុង New Delhi មិនត្រឹមតែសម្រាប់ទប់ទល់នឹងវិវាទដែនដីជាមួយនឹងប្រទេសជិតខាងគឺប៉ាគីស្ថាននិងចិននោះទេថែមទាំងដើម្បីពង្រឹងអំណាចរបស់ខ្លួននៅអាស៊ីខាងត្បូងផងដែរព្រោះថាក្រុង New Delhi នរណាក៏ដឹងដែរថាចិញ្ចឹមចិត្តនិងគិតថាប្រទេសនៅជាប់ខ្លួនជាដែនដីរណបតែប៉ុណ្ណោះឥណ្ឌាគឺជាទីផ្សារដ៏សំខាន់មួយសម្រាប់មហាអំណាចសព្វវុធដែលមានដូចជាអាមេរិកហើយនិងរុស្ស៊ីទាំងសងខាងតាំងពីអតីតកាលមកឥណ្ឌាតែងតែនាំចូលអាវុធពីអតីតសហភាពសូវៀតតែចាប់តាំងពីរជ្ជកាលសង្គ្រាមត្រជាក់ដួលរលំក្នុងឆ្នាំ1991ក្រុង New Delhi បានប្រែចំហទៅរកអាមេរិកភ្លាមទំនាក់ទំនងល្អល្អឿនរវាងក្រុង New Delhi និងក្រុង Washington បានធ្វើឲ្យឥណ្ឌាសម្រេចបាននូវគោលបំណងធំរបស់ខ្លួនមែនគឺក្លាយទៅជាមហាអំណាចនុយក្លេអ៊ែរមួយនៅក្នុងពិភពលោកជាពិសេសនៅក្នុងតំបន់អាស៊ីនៅក្នុងឆ្នាំ1998ចាប់ពីពេលនោះហើយក្រុង New Delhi បានពឹងទ្រង់ជាមួយនឹងគូសត្រូវប៉ាគីស្ថាននិងចិនហើយមកដល់សប្តាហ៍ថ្ងៃនេះសម្រាប់ប្រទេសចិនដែលកំពុងមានវិវាទជាមួយនឹងក្រុង New Delhi លើបញ្ហាព្រំដែនឥណ្ឌាក៏ថាសេដ្ឋកិច្ចមានកំណើនយ៉ាងឆាប់រហ័សតែឥណ្ឌាចង់ប្រឡែងចិនលែងចង់គិតពីសេដ្ឋកិច្ចពឹងផ្អែកលើចិនហើយក្រោយពីប្រទេសនេះនិងចិនមើលមុខគ្នាមិនចំព្រោះចំនួនព្រំដែនអស់រយៈជាង7ខែមកហើយបើគិតមកទល់ពេលនេះប្រទេសមហាយៈទាំងពីរដែលមាននុយក្លេអ៊ែរក្តាប់ទុកក្នុងដៃរៀងៗខ្លួនគឺបានបើកការចរចាទាំងកម្រិតការទូតនិងយោធាមិនតិចជាង10លើកនោះទេក្រោយពីការប៉ះទង្គិចប្រដាប់អាវុធកើតឡើងកាលពីពាក់កណ្ដាលខែមិថុនាដែលធ្វើឲ្យកងទ័ពទាំងពីរស្លាប់រាប់សិបនាក់ទាំងសងខាងតាំងពីសង្គ្រាមនៅឆ្នាំ1962ដែលឥណ្ឌារងបរាជ័យដ៏ជូរចត់មកប្រទេសទាំងពីរពុំបានគូសព្រំដែនប្រវែង3500គីឡូម៉ែត្រជាងដើម្បីខណ្ឌចែកគ្នាបានត្រឹមត្រូវនោះទេទើបតែឆ្នាំ1988ឥណ្ឌានិងចិនបានភ្ជាប់ចំណងការទូតនឹងគ្នាឡើងវិញហើយប្រទេសទាំងពីរបានព្រមព្រៀងដោះស្រាយជម្លោះដោយមិនមានអាវុធដើម្បីកុំឲ្យមានការបាត់បង់ជីវិតក្រោយការស្លាប់ទាហាននិងស៊ីវិលរាប់សែននាក់នៅក្នុងសង្គ្រាមឆ្នាំ1962និងឆ្នាំ1967
លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីជប៉ុនទទូចប្រធានាធិបតីថ្មីរបស់សហរដ្ឋអាមេរិកឲ្យវាយចិនដើម្បីការពារតៃវ៉ាន់សារព័ត៌មានបរទេសចេញផ្សាយកាលពីថ្ងៃសុក្រម្សិលមិញបានឲ្យដឹងថាមន្ត្រីជាន់ខ្ពស់ម្នាក់របស់ក្រសួងការពារជាតិជប៉ុនបានធ្វើការអំពាវនាវឲ្យប្រធានាធិបតីសហរដ្ឋអាមេរិកថ្មីលោកโจ Biden មានជំហរដ៏រឹងមាំមួយទៅលើការជួយគ្រប់គ្រងកោះតៃវ៉ាន់នៅក្នុងការប្រឈមទៅនឹងភាពក្រៀវក្រោធរបស់ចិនលោកអនុរដ្ឋមន្ត្រីយ៉ាស៊ូហៃយ៉ាកាម៉ាបានហៅថាដំណាក់កាលនេះរវាងតៃវ៉ាន់និងចិនគឺស្ថិតនៅក្នុងតំបន់ព្រំដែនក្រហមទៅហើយនិងបញ្ជាក់ថាលោកពិតជាបារម្ភចិនពិតជាពង្រឹងនឹងអំណាចរបស់ខ្លួនលើទីក្រុងហុងកុងទៅលើតំបន់ផ្សេងទៀតដែលជាគោលដៅគួរឲ្យដឹងដែរថាការពីគ្រានៅក្នុងយុទ្ធនាការបោះឆ្នោតនាពេលកន្លងមកលោកโจ Biden ដែលជាប្រធានាធិបតីថ្មីលោកធ្លាប់បានបញ្ជាក់ហើយថាលោកនឹងពង្រឹងទំនាក់ទំនងជាមួយនឹងកោះតៃវ៉ាន់ឲ្យទៅដូចជានឹងបណ្ដាប្រទេសដទៃផ្សេងទៀតដែលជាអ្នកប្រកាន់ប្រជាធិបតេយ្យលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការប្រយុទ្ធចាប់ផ្ដើមហើយចិនបញ្ជូនកងទ័ព900នាក់និងនាវាចម្បាំង5គ្រឿងសម្រាប់វាយប្រហារកោះតៃវ៉ាន់ការប្រយុទ្ធចាប់ផ្ដើមបណ្ដាហើយចិនបញ្ជូនកងទ័ព900នាក់និងនាវាចម្បាំង5គ្រឿងសម្រាប់ការវាយប្រហារកោះតៃវ៉ាន់នៅសមុទ្រចិនខាងត្បូងកងនាវាចិនបានចាប់ផ្ដើមសាកល្បងលើនាវាចម្បាំងទី2របស់ខ្លួនដោយសារភាពតានតឹងរវាងសហរដ្ឋអាមេរិកបន្តកើនឡើងនៅក្នុងសមុទ្រចិនខាងត្បូងដែលមានជម្លោះយ៉ាងខ្លាំងកាលពីថ្ងៃអង្គារនាវាមុជទឹកប្រភេទទី2ត្រូវបានគេឃើញចាក់ចេញពីកំពង់ផែហ៊ូដុងសង្វ័រនៅក្នុងទីក្រុងសៀងហៃពលគឺត្រឹមតែ5ខែបន្ទាប់ពីការធ្វើដំណើររបស់នាវាដំបូងនេះបើយោងតាមសារព័ត៌មានតៃវ៉ាន់ញូចេញផ្សាយនៅថ្ងៃទី26ខែធ្នូឆ្នាំ2020ឆ្លើយតបចំពោះទង្វើចិននៅសមុទ្រចិនខាងត្បូងនៅក្នុងឆ្នាំនេះក្រសួងពាណិជ្ជកម្មអាមេរិកបានដាក់នៅក្នុងបញ្ជីខ្មៅរបស់ក្រុមហ៊ុនចិនចំនួន12សម្រាប់ជួយដល់បកកុម្មុយនីសចិននៅក្នុងការកសាងកោះសិប្បនិម្មិតនៅសមុទ្រចិនខាងត្បូងវាគឺជាសកម្មភាពមួយដែលសហរដ្ឋអាមេរិកត្រូវតែចាត់វិធានការគួរកត់សម្គាល់ផងដែរថាចំពោះភាពតានតឹងមិនថមថយនិងមិនដូចជាបណ្ដោះអាសន្នសោះនៅក្នុងសមុទ្រតៃវ៉ាន់ដោយនៅលំហអាកាសស្រិតសឹងតែជាយន្តហោះចិនហើយនៅលើលំហទឹកគឺស្រិតសឹងតែជានាវាចម្បាំងសញ្ញានេះបានបង្កឲ្យតៃវ៉ាន់មានការកង្វល់ជាខ្លាំងជាមួយគ្នានេះដែរមានសេចក្តីរាយការណ៍ថាទីក្រុងតៃប៉េពិចារណានៅក្នុងការរៀបចំការការពារឆ្នេរឡើងវិញងាកមកមើលអាមេរិកវៀតណាមវិញសភាជាន់ទាបរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី23ធ្នូបានអនុម័តថវិកាសម្រាប់ចំណាយប្រចាំឆ្នាំ2021នៅក្នុងទឹកប្រាក់ចំនួន$1,400 លាននៅក្នុងចំណោមទឹកប្រាក់ដ៏សន្ធឹកសន្ធាប់ទាំងនោះ$900 លានគឺជាកញ្ចប់ថវិកាពិសេសដើម្បីសម្រាប់បន្ទុក COVID-19 ជាមួយគ្នានេះដែរ VN Express បានរាយការណ៍ជូនសាធារណជននិងអន្តរជាតិឲ្យបានដឹងថាកញ្ចប់ថវិកាដោយឡែក$170 លាននឹងត្រូវបានមកដល់ដៃវៀតណាមដែលជាការប៉ះប៉ូវនឹងការខូចខាតអំឡុងពេលសង្គ្រាមវៀតណាមនិងសហរដ្ឋអាមេរិកនៅក្នុងស្ថានភាពដ៏ក្តៅគគុកបែបនេះបញ្ជាក់ឲ្យឃើញថាសហរដ្ឋអាមេរិកគឺកំពុងធ្វើនយោបាយការទូតដើម្បីបូកកម្លាំងរវាងតៃវ៉ាន់វៀតណាមនិងប្រទេសទាំងឡាយផ្សេងទៀតដែលជាប់ពាក់ព័ន្ធនឹងចំនួនដែនសមុទ្រចិនខាងត្បូងដើម្បីរួបរวมគ្នាប្រឆាំងមហិច្ឆតាលេបដែនសមុទ្រចិនទាំងមូលរបស់ប្រទេសចិនដៃគោលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីរុស្ស៊ីបញ្ជូនកងកម្លាំងយោធាបន្ទាន់ទៅប្រទេសសេរីខណៈកងកម្លាំងគាំទ្រដោយតុគីកំពុងប្រយុទ្ធគ្នាប្រទេសរុស្ស៊ីនៅពេលថ្មីនេះបាននិយាយប្រាប់ថាខ្លួនបានបញ្ជូនកងកម្លាំងយោធាបន្ថែមទៅកាន់តំបន់មួយនៅក្នុងប្រទេសសេរីភាគខាងជើងជាទីដែលកងកម្លាំងគាំទ្រដោយតុគីបានប៉ះទង្គិចគ្នាជាមួយនឹងកងកម្លាំងឃីតជិតផ្លូវហៃរ៉េដែលកងទ័ពរុស្ស៊ីនិងតុគីធ្វើប្រតិបត្តិការល្បាតការបញ្ជូនកងកម្លាំងបន្ថែមនេះគឺត្រូវបានធ្វើឡើងនៅមុនកិច្ចពិភាក្សារវាងប្រទេសរុស្ស៊ីនៅថ្ងៃអង្គាររវាងរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសូជីឡារ៉ូនិងរដ្ឋមន្ត្រីការបរទេសតុគីលោកម៉ៅលុតខាវូសុងលូយោងតាមសេចក្តីរាយការណ៍មួយចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន US News នៅថ្ងៃទី28ខែធ្នូឆ្នាំ2020បានឲ្យដឹងថារដ្ឋមន្ត្រីការបរទេសទាំងពីររូបនេះគឺត្រូវបានគេរំពឹងថានឹងផ្ដោតសំខាន់មួយផ្នែកទៅលើប្រទេសសេរីជាទីដែលប្រទេសតុគីនឹងគាំទ្រដល់ក្រុមឧទាមដែលប្រឆាំងនឹងលោកប្រធានាធិបតីបាសាអល់អាសាដចំណែករុស្ស៊ីគាំទ្រកងកម្លាំងរបស់លោកអាល់សាដ